ស្ដេចក្តីជួននំនឹងស្ដេចពីស្ថានភាពអាកាសធាតុបន្ទាប់ពីធ្វើការពិនិត្យនិងតាមដានជាប្រចាំលើស្ថានភាពអាកាសធាតុរួចមកបានបង្ហាញឲ្យឃើញថាបច្ចុប្បន្នកម្ពុជាបាននឹងកំពុងបន្តទទួលរងនូវឥទ្ធិពលនៃចរឡងសម្ពាធទាបឥណ្ឌានិងខ្យល់មូសុងនិរដីខ្សោយដែលធ្វើឲ្យភ្លៀងនៅតែបន្តមានក្នុងកម្រិតពីតិចទៅមធ្យមចាប់ពីថ្ងៃទី20ដល់ថ្ងៃទី21ខែកញ្ញាឆ្នាំ2021អាកាសធាតុមានការប្រែប្រួលខ្លាំងដោយប្រព័
ដែលបានកើតមានវិសម្ពាធមួយកើតឡើងនៅសមុទ្រចិនខាងត្បូងនិងអាចបង្កើតឥទ្ធិពលរបស់ខ្លួនទៅជាកូនព្យុះទី15នៅថ្ងៃទី23ខែកញ្ញាឆ្នាំ2021ដោយធ្វើដំណើរឆ្ពោះមកប្រទេសវៀតណាមដែលនឹងអាចមានឥទ្ធិពលគួរឲ្យកត់សម្គាល់នៅតំបន់ភីអេសានរបស់កម្ពុជាយោងតាមការព្យាករណ៍លក្ខណៈបែបនេះនឹងធ្វើឲ្យអាកាសធាតុនៅព្រះរាជាណាចក្រកម្ពុជាចាប់ពីថ្ងៃទី20ដល់ថ្ងៃទី21ខែកញ្ញាឆ្នាំ2021មានស្ថានភាពដូ
ភ្លៀងធ្លាក់រីប៉ាយក្នុងកម្រិតពីមធ្យមទៅខ្លាំងដែលអាចនឹងបង្កចំនួនទឹកភ្លៀងនៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញខេត្តកណ្ដាលកំពង់ស្ពឺពោធិ៍សាត់បាត់ដំបងប៉ៃលិននិងខេត្តបន្ទាយមានជ័យ2. តំបន់ខ្ពង់រាបជួរភ្នំដងរែកនិងតំបន់ជួរភ្នំក្រវាញផ្ទៃមេឃអ៊ូអាប់មានពពកច្រើនអាប់ផ្សែងនិងអាចមានភ្លៀងធ្លាក់រីប៉ាយក្នុងកម្រិតពីមធ្យមទៅច្រើនក្នុងភូមិសាស្ត្រខេត្តពោធិ៍សាត់ក្នុងស្រុកវាលវែងឧត្តរមានជ័យព្រះវិហារនិងខេត្តកំពង់ធំតាមរយៈស្ទឹងសែនដែលអាចបង្កទៅជាជំនន់3. តំបន់មាត់សមុទ្រផ្ទៃមេឃអ៊ូអាប់មានពពកច្រើនអាប់ផ្សែងនិងមានភ្លៀងធ្លាក់រីប៉ាយក្នុងកម្រិតពីមធ្យមទៅខ្លាំងលីលំជាមួយខ្យល់កន្ត្រាក់មានល្បឿនមធ្យមដែលអាចនឹងបង្កជាជំនន់ទឹកភ្លៀងនៅក្នុងភូមិសាស្ត្រខេត្តកោះកុងពិសេសផ្លូវជាតិលេខ4អាចគម្រាមកំហែងដល់ជំនន់ទឹកភ្លៀងនៅលើផ្ទៃសមុទ្រអាចនឹងមានភ្លៀងខ្យល់និងរលកសមុទ្រមានកម្ពស់មធ្យមយោងលើស្ថានភាពអាកាសធាតុដោយបានជម្រាបជូនខាងលើសូមសាធារណជនជ្រាបជាព័ត៌មាននិងបង្កើនការយកចិត្តទុកដាក់ប្រុងប្រយ័ត្នខ្ពស់ដើម្បីជៀសផុតនៅគ្រោះថ្នាក់ផ្សេងៗដែលអាចកើតមានឡើងជាយថាហេតុក្រសួងធនធានទឹកនិងអូតូនិយមបាននឹងកំពុងបន្តតាមដានយ៉ាងយកចិត្តទុកដាក់លើបាតុភូតធម្មជាតិនេះហើយនឹងជម្រាបជូនព័ត៌មានជាបន្តបន្ទាប់ទៀតក្នុងករណីអាកាសធាតុមានការប្រែប្រួលធ្វើនៅថ្ងៃសៅរ៍12កើតខែភក្ត្របទឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565រាជធានីភ្នំពេញថ្ងៃទី18ខែកញ្ញាឆ្នាំ2021ហត្ថលេខានឹងត្រាឯកឧត្តមរដ្ឋមន្ត្រីលឹមគៀនហាវ